បាទបើទោះបីជាមានករណីនៃការរកឃើញវិជ្ជមានថ្មីមានការថយចុះជាបន្តបន្ទាប់យ៉ាងណាក៏ដោយក៏ប៉ុន្តែនៅក្នុងក្របខ័ណ្ឌរដ្ឋាភិបាលពេញតាកិតគូខ្ពស់ចំពោះការព្យាបាលទៅលើអ្នកដែលមានករណីវិជ្ជមានជាពិសេសករណីធ្ងន់ធ្ងរជាដើមក៏ឃើញថារដ្ឋបាលរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលនិងដឹងមន្ត្រីមន្ត្រីសុខាភិបាលរដ្ឋាភិបាលពេញបាទកិតគូខ្ពស់ក្នុងការរៀបចំទីតាំងថ្មីបន្ថែមទៀតដើម្បីត្រៀមលក្ខណៈក្នុងការព្យាបាលអ្នកជំងឺ COVID-19 នៅពេលដែលមានការរកឃើញបាទបើយោងតាមការឲ្យដឹងពីអាយដាមបញ្ជាក់ដឹកងីមិនហេងបាទអាយដាមជាប្រធានមន្ត្រីសុខាភិបាលរាជធានីភ្នំពេញដែលបានថ្លែងប្រាប់ឲ្យ BTV ដឹងនៅព្រឹកថ្ងៃទី4ខែវិច្ឆិកានៃឆ្នាំ2021នេះបានបញ្ជាក់ដែរថាស្ថិតក្នុងអន្តរការ COVID-19 បាទទោះបីក្នុងមូលដ្ឋានរាជធានីភ្នំពេញមានចំនួនអ្នកឆ្លងមេរោគ COVID-19 និងអ្នកដែលបាត់បង់ជីវិតដោយសារតែមេរោគ COVID-19 មានការថយចុះយ៉ាងណាក៏ដោយក៏ក្រុមការងារគ្រូពេទ្យទាំងអស់នោះមានស្មារតីតាំងចិត្តយ៉ាងមុតមាំបដិញ្ញាចិត្តបន្តចូលរួមប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ជាពិសេសទាំងមណ្ឌលព្យាបាលជំងឺ COVID-19 និងមណ្ឌលធ្វើចតលិស័កនៅក្នុងរាជធានីភ្នំពេញគឺនៅរក្សាទីតាំងដដាលមិនមានការបិទឬក៏ផ្អាកដំណើរការនោះទេប៉ុន្តែក៏មានការរៀបចំជួសជុលនិងដាក់សម្ភារៈបរិក្ខារវេជ្ជសាស្ត្រសម្រាប់ទទួលអ្នកជំងឺ COVID-19ឲ្យចូលមកសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញនាពាក់កណ្ដាលខែវិច្ឆិកាខាងមុខនេះដែលមានទីតាំងស្ថិតក្នុងភូមិសាស្ត្រខណ្ឌ7មករារាជធានីភ្នំពេញយើងកំពុងរៀបចំទីពេទ្យបង្អែករាជធានីបាក់អ្នកដែលមាន COVID វិជ្ជមានហើយសម្រាប់កូនហ្នឹងណាយើងបន្ថែមការងារហ្នឹងទៅតាមទីពេទ្យបង្អែកយើងទៅដីដីទៀតយើងអត់បានរៀបចំវគ្គបន្ថែមឯងទីមួយទីឃ្លាតោបតាមប្រធានមន្ត្រីបង្អែករាជធានីភ្នំពេញបាទមន្ត្រីពេទ្យបង្អែករាជធានីភ្នំពេញគឺលោកវិចិត្រដិតនេសុវិរៈក៏បានឲ្យដឹងដែរថាអាគារកំពុងតែជួសជុលនិងដាក់ដំណើរការព្យាបាលអ្នកជំងឺ COVID-19 គឺអាគារ C គឺថាមានកម្ពស់5ជាន់និងមានគ្រែចំនួន80គ្រែហើយមានបុគ្គលិកគ្រូពេទ្យព្យាបាលអ្នកជំងឺ COVID-19 ចំនួនជាង80នាក់សម្រាប់ជួយសង្គ្រោះជីវិតបងប្អូនប្រជាពលរដ្ឋឲ្យរួចផុតពីជំងឺ COVID-19មន្ទីរពេទ្យក៏បានរៀបចំច្រកចូលនិងចេញរបស់អ្នកជំងឺ COVID-19 រាល់ព្រមទាំងដាក់បន្ទប់ទឹកនិងទូកុងទីន័រសម្រាប់ឲ្យលោកគ្រូពេទ្យអ្នកគ្រូពេទ្យក្រោយពេលព្យាបាលអ្នកជំងឺ COVID-19 មកសម្រាប់រៀបរាល់ឲ្យដែរដោយមិនឲ្យនៅលើឡំគ្នានោះទេដើម្បីបង្ការនៃការចម្លងមេរោគ COVID-19 ដែលឡែកសម្រាប់ទីតាំងអាគារផ្សេងផ្សេងទៀតនៅក្នុងមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញនៅដំណើរការទទួលពិនិត្យព្យាបាលជំងឺដោយធម្មតាហើយមន្ទីរពេទ្យក៏កំពុងតែរៀបចំបន្ថែមនៅផ្នែកខ្លះក្នុងមន្ទីរពេទ្យដើម្បីឲ្យអ្នកជំងឺចូលមកទទួលសេវាកម្មរក្សាគម្លាតនិងចូលរួមការពារទប់ស្កាត់មិនឲ្យមានការឆ្លងរីករាលដាលនៃជំងឺ COVID-19 ផងដែរ